តែស្គីជនជាទីគោរពបន្តមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺ Covid-19 នៅក្នុងតំបន់អាស៊ានដោយកិត្តិកម្មព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2022តំបន់អាស៊ានមានអ្នកឆ្លងជំងឺ Covid-19 ជាង 35.4 លាននាក់និងស្លាប់ជាង 36.4 ម៉ឺននាក់ខណៈដែលវៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្តមកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីកត្រាម៉ោង 8 ព្រឹកថ្ងៃទី 23 ខែធ្នូឆ្នាំ 2022 ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់បានកើនឡើងដល់ជាង 35.4 លានអ្នកហើយក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង 36.4 ម៉ឺនអ្នកផងដែរបើទោះបីជាអ្នកឆ្លងស្ថិតនៅកម្រិតតិចតួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងទិន្នន័យនៃការឆ្លងពីម្សិលមិញចំនួនអ្នកឆ្លងជំងឺ COVID-19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង 4,000 អ្នកនេះបើតាមទិន្នន័យគេហទំព័រតាមដានការរីករាលដាលជំងឺ COVID-19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺ COVID-19 ក្នុងប្រទេសអាស៊ានកត្រឹមព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2022ប្រទេសវៀតណាមឆ្លងចំនួន 11,523,780 អ្នកស្លាប់ចំនួន 43,182 អ្នកឥណ្ឌូនេស៊ីឆ្លងចំនួន 6,713,879 អ្នកស្លាប់ 16,488 អ្នកម៉ាឡេស៊ីឆ្លងចំនួន 5,201,242 អ្នកស្លាប់ 36,824 អ្នកថៃឆ្លងចំនួន 4,718,908 អ្នកស្លាប់33,505 អ្នកហ្វីលីពីនឆ្លងចំនួន 4,059,369 អ្នកស្លាប់ 65,172 អ្នកសិង្ហបុរីឆ្លងចំនួន 2,193,890 អ្នកស្លាប់ 1,710 អ្នកមីយ៉ាន់ម៉ាឆ្លងចំនួន 633,590 អ្នកស្លាប់ 19,489 អ្នកប្រ៊ុយណេឆ្លងចំនួន 261,440 អ្នកស្លាប់ 225 អ្នកឡាវឆ្លងចំនួន 217,611 អ្នកស្លាប់ 758 អ្នកចុងក្រោយគឺប្រទេសកម្ពុជាឆ្លងចំនួន 138,467 អ្នកស្លាប់ 3,056 អ្នក